អគ្គមហាសេនាបតីតេជោ ហ៊ុន សែនអញ្ជើញជួបសំណេះសំណាលជាមួយបងប្អូនគណៈកម្មការកម្មការិនីជាង 10,000 នាក់នៅក្នុងខេត្តពោធិ៍សាត់កាលពីព្រឹកថ្ងៃពុធ 15 កើតខែផល្គុនឆ្នាំចូលសម្រិទ្ធស័កពុទ្ធសករាជ 2562 ត្រូវនៅថ្ងៃទី20 ខែមីនាឆ្នាំ 2019សម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុន សែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបសំណេះសំណាលជាមួយបងប្អូនគណៈកម្មការកម្មការិនីប្រមាណជា 16,689 នាក់មកពីរោងចក្រសហគ្រាសចំនួន 6 នៅក្នុងខេត្តពោធិ៍សាត់នៅក្នុងពិធីជួបសំណេះសំណាលនេះបានធ្វើឡើងនៅក្នុងភូមិវាលវង្សឃុំស្នាអន្សាស្រុកក្រកខេត្តពោធិ៍សាត់រោងចក្រសហគ្រាសទាំង 6 ដែលអនុញ្ញាតឲ្យគណៈកម្មការកម្មការិនីជួបសំណេះសំណាលជាមួយសម្ដេចតេជោនាយករដ្ឋមន្ត្រីនាពេលនេះគឺមកពីស្រុកក្រកចំនួន3ស្រុកបាកានចំនួន1និងក្រុងពោធិ៍សាត់ចំនួន1រោងចក្រសហគ្រាសទាំង6នេះវិនិយោគដោយអ្នកវិនិយោគមកពីប្រទេសចិនចំនួន4កន្លែងនិងខ្មែរចំនួន2កន្លែងដែលក្នុងនោះរួមមានរោងចក្រកាត់ដេរសម្លៀកបំពាក់ចំនួន2ផ្គត់ផ្គង់អគ្គិសនីចំនួន2ផលិតត្រង់ស្វរអគ្គិសនីចំនួន1និងចិញ្ចឹមសត្វចំនួន1ផលិតផលដែលផលិតចេញពីរោងចក្រសហគ្រាសទាំងនេះត្រូវបាននាំចេញទៅកាន់ទីផ្សារនៅក្នុងស្រុកនិងអន្តរជាតិអ្វីដែលយើងសង្កេតឃើញនៅថ្ងៃនេះគឺសម្ដេចតេជោ ហ៊ុន សែនសប្បាយរីករាយយ៉ាងក្រៃលែងដែលបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងបងប្អូនគណៈកម្មការកម្មការិនីនៅក្នុងខេត្តពោធិ៍សាត់នាពេលម្សិលមិញនេះផងដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះកូនក្មួយទាំងអស់ដែលបានគោរពនិងស្រឡាញ់សម្ដេចរៀងរហូតមកសម្ដេចក៏បានថ្លែងអំណរអគុណដល់ម្ចាស់រោងចក្រទាំងអស់ដែលបានអនុញ្ញាតឲ្យកូនក្មួយគណៈកម្មការកម្មការិនីបានឈប់សម្រាកនៅថ្ងៃនេះដោយមានប្រាក់ឈ្នួលពេញដដែលចា៎ហើយនេះគឺជាការសប្បាយបង្ហាញពីក្តីស្រឡាញ់និងការយកចិត្តទុកដាក់ព្រមទាំងសាមគ្គីភាពល្អរវាងកម្មករនិងម្ចាស់រោងចក្រនៅក្នុងឱកាសនោះដែរសម្ដេចតេជោ ហ៊ុន សែននាយករដ្ឋមន្ត្រីក៏បានបន្តជំរុញឲ្យអាជ្ញាធរតាមបណ្ដាខេត្តក្រុងទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវតែខិតខំបង្កើតពង្រីកកសាងបណ្ដាញទឹកកន្លែងស្តុកទឹកជីកស្រះជីកអណ្ដូងឲ្យបានច្រើនបន្ថែមទៀតសម្រាប់ការប្រើប្រាស់តាមតម្រូវការនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋនិងដើម្បីបង្ការពេលដែលយើងជួបនៅគ្រោះអតឹងទន្ទឹមនឹងនេះការរួបរួមគ្នាជីកអណ្ដូងជីកស្រះនិងរកប្រភពទឹកឲ្យបានច្រើនប្រសើរជាងដឹកទឹកឲ្យប្រជាពលរដ្ឋដែលជួបការខ្វះខាតដើម្បីជំរុញឲ្យការអនុវត្តការងារមានប្រសិទ្ធភាពសម្ដេចតេជោ ហ៊ុន សែននាយករដ្ឋមន្ត្រីបានបន្តដាក់ចេញនូវអនុសាសន៍សំខាន់ៗចំនួន10ដោយខាងក្រោមទី1ត្រូវតែអនុវត្តបើកប្រាក់ខែអបបរមាដល់គណៈកម្មការកម្មការិនីនៅក្នុងឆ្នាំ2019គឺចំនួន$182បើក្រុមហ៊ុនផ្ដល់ជូនគណៈកម្មការលើសនេះរឹតតែល្អប្រសើរនិងបើកប្រាក់ខែ2ដងនៅក្នុងមួយខែទី2ត្រូវអនុវត្តការចុះពិនិត្យនៅតាមមន្ទីរពេទ្យរដ្ឋដើម្បីចំពោះការពិនិត្យសុខភាពការព្យាបាលគណៈកម្មការកម្មការិនីរោងចក្ររួមទាំងកីឡាការិនីក្រុមប្រឹក្សាឃុំសង្កាត់ក៏ត្រូវតែបានអនុវត្តដូចគ្នាជាពិសេសគឺរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងក្រសួងការងារត្រូវធ្វើឲ្យបានម៉ត់ចត់3ខែហើយដែលទទួលបាន3ខែទទួលបាន3ត្រូវតែអនុវត្តចំពោះស្ត្រីដែលមានផ្ទៃពោះសម្រាប់កូននិងទទួលបានពេលវេលានៃការឈប់សម្រាកពិតប្រាកដពីការងាររយៈពេល 120% ចា៎ចាគាត់ថា40000រៀលនឹងត្រូវការពិនិត្យផ្ទៃពោះដោយឥតគិតថ្លៃបាទសម្រាប់បាន40គឺទទួលបានថវិកាហើយទី1គឺត្រូវអនុវត្តចំពោះគណៈកម្មការកម្មការិនីសម្រាប់កូនបានចំនួន400,000រៀលនិងបូកជាមួយនឹងប្រាក់2លានគឺទទួលបានថវិកាចំនួន$30,000ចា៎នេះគឺថាតកតងជាមួយនឹងអនុសាសន៍របស់សម្ដេចតេជោ ហ៊ុន សែនហើយជាចុងបញ្ចប់ផងដែរសម្ដេចតេជោ ហ៊ុន សែននាយករដ្ឋមន្ត្រីបានជូនពរឲ្យបងប្អូនគណៈកម្មការកម្មការិនីទាំងអស់ជួបតែសេចក្តីសុខរីកចម្រើនគ្រប់ៗគ្នាជាពិសេសនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរខាងមុខនេះទន្ទឹមនឹងនោះផងដែរសម្ដេចតេជោ ហ៊ុន សែនក៏បានអញ្ជើញឧបត្ថម្ភនៅប្រាក់លើកទឹកចិត្តមួយចំនួនដល់កូនក្មួយគណៈកម្មការកម្មការិនីនិងមានផ្ទៃពោះចំនួន398នាក់ក្នុងបរិយាកាសសប្បាយរីករាយផងដែរចា៎នេះគឺថាជាការយកចិត្តទុកដាក់មួយពីសម្ដេចតេជោ ហ៊ុន សែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា Nơi lục mình đại plex nơi trà bong ôn bồi chìa prot chìa bích cây chà hỏi bảo tam ca sầm phê được bảo chà ninh chung ta sầm phê bong phun cam mà ní na chà còn tham np đại bảo bạc hai mà đông chà mặc hai bàn pì đông chắc nghi srul ở mình chụp vẽ cây tề bàn tay về khác gọi bạn được không ca so lôi đài pro còn cật thảo được về trái ở gì tới được về hãy cứ chật bảo bạc hai tiền đình chắc cứ ở sơ so lôi bàn tay bớt sân đại bảo mà đống ở mặc hai mà đống cứ đang so lôi khla chà đây còn là chỉ mà tệ bảo bong phun cam mà ní mua chùm đun tối thì bong ôn cam này một chấm luôn có thang nghi sôi được không ca luôn nơi cha mình miền ca chụp vẽ kế cha hai mươi trang với tiết sùng đại tay từ dọc chặt tộc đạn đôi chia đỏ bàn bò xò xó cha bàn bề lá chia được bọc sau nó sọc sùng cùm cứ đầm bậy ở bong ôn cam này miền pành hà sọc hiếp ai ăn chơi tập chia ba nơi mà tì bẹt ruột cha nơi ở đi thành phố Phnom Penh cứ đôi chia nơi ta mà đa khai nên biết là mình miền ca bằng bạc chỉ biết say còn miền ca xã hạ ca chụp mùi nơi mà tì bẹt ai cứ chôn môi chụp luôn đấy để còn xã hạ ca chụp mùi nơi người đi là tháp bị bá đặc biệt vừa cặp chị ba bóng phổ cam này được cặp chị ba cam trời đi cả để miền bán rộng chạm bò sò sò này bởi cặp chị ba nó mình miền cả bằng bạn nổi tiếng cha hai bà tây triệt dương miền sọc sơn tập hiệp để sang ngày nay cứ để sang tập miền sầm bạc để cho hồn sai bởi dương cần lấy từ can năm một trăm bốn rồi chặt sập pram rồi năm một trăm bốn rồi chặt sập pram buồn rồi bảo bảy năm bảy khai năm một bảy ngày cứ bà chị bà dương miền sập sậy hiệp bà chị cha bà tây triệt cứ miền cả áp hiệp đôi rồi ngày nay tề chẳng có để sản phẩm cồn bóng lạnh thông thênh vì sầm nặng sầm đại để chủ hồn san cơ chi bẩm mộc để thản đặc nóm cản bạประชาชนกัมพูชีรวมជាមួយនឹងអតីតយុទ្ធជនទាំងអស់ផងដែរ